ាទសូមគោរពជំរាបសួរទៅកាន់ប្រូអ្នកនរគ្នាវើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like KM ម្ដងទៀតនៅក្នុង Game PUBG Mobile អូខេវគ្គនេះយើងនឹងលេងកន្លែងដែលនិយាយទៅគឺកន្លែងដែលគ្រោះថ្នាក់ខ្លាំងបំផុតតែម្ដងគឺវាមាន Zombie ហើយវាមានមេរបស់វានិងកន្លែងនោះជាកន្លែងប៉ូលីសហ្នឹងហើយកុំឲ្យខាតពេលយូរតោះយើង Start ទៅតែម្ដងអ្នកនរគ្នាហ្នឹងហើយហើយបើសិនជាចូលចិត្តពេញចិត្តនៅវីដេអូរបស់ខ្ញុំបាទកុំភ្លេចជួយចុច Like ម្នាក់មួយជួយ Comment នៅខាងក្រោមវីដេអូផងបើសិនជាមានបន្តិចបងផ្សេងៗតែអត់ទៅនឹង Game មួយហ្នឹងផងដែរហ្នឹងហើយអូខេខ្ញុំមកដឹងថាខ្ញុំទៅនឹងដើម្បីចង់និយាយថាខ្ញុំទៅនឹងមិនដឹងថាទៅរកឃើញអត់ទេបងប្អូនសលេងញ៉ៃញ៉ៃទេខ្ញុំសូមបើសលេងគាត់ពួកគាត់ចោលតែម្ដងណាអូខេបិទចោលចាំមកបាទកុំឲ្យបាក់ពេកបិទអញ្ចឹងបរោយពួកឯងកន្លែងនេះនេះកន្លែងនេះដូចជាមានកន្លែង2ដែលយើងអាចទៅកន្លែងនឹងបានណានេះកន្លែងអាកន្លែងនេះដូចជាមានដែរនេះកន្លែងនេះចំណុចនេះប៉ុន្តែខ្ញុំទៅដូចជា3 4ដងអត់ប៉ះទេប្រមុនខ្ញុំប៉ះដល់ពេលវានិយាយទៅវាផ្លាស់ទីហ្នឹងថាវាផ្លាស់វាផ្លាស់ទីហ่าឡើយខ្ញុំសាក់ទៅកន្លែងនេះវិញទៅម្ដុំណាខ្ញុំមើលសិននេះកន្លែងនេះម្ដុំនេះទៅម្ដុំខាងហ្នឹងហ្មងអូយ invite មកទៅអីព្រះហើយបើសិនជាចូលចិត្ត complex ជួយចុច like ម្នាក់មួយដើម្បីលើកទៅចិត្តខ្ញុំអញ្ចឹងហើយបើសិនជាអ្នកតោះនេះបានចុច like អញ្ចឹងវីដេអូខ្ញុំបានរាំងបាន view ខ្លះដែរបើសិនជាអត់ទេខ្ញុំពិបាកចិត្តដែរហ្នឹងវាធ្លាក់ view អញ្ចឹងប្រងថ្ងៃនេះវាធ្លាក់ខ្លាំងមែនទែនវាអត់ស័កសមជាមួយនឹង subscribe សោះ subscribe 10000ជាងឡូវហើយ view គាត់បាន 1000 អញ្ចឹងខ្ញុំពិបាកចិត្តដែរពេលសាំហ៎មកគេអត់ទៅជាមួយហ្នឹងចង់មិនហ្នឹងអត់សួរខ្លួនអ្នកតោះនេះប្រហែលថ្ងៃនេះជាប់រហូតហ្នឹងបាទអូខេគេចោះសេខ្ញុំចោះសេហ៎បាទអូកន្លែងចោះសួរបួបាទខ្ញុំគិតថាចោះតាណាឲ្យសួរនេះមានតាណឹងហើយតោះអត់ដឹងថាវាមានអត់ផងតោះ let's go ទៅហ្មងជឿជាក់ថាវាមានចោះហ្នឹងហើយចង់វល់ហើយបងប្អូនកន្លែងណាកន្លែងណាអញ្ចឹងនេះអូខេមានហើយបាក់រោដែរហ្នឹងពេលខ្លះទៅយើងវាលក្ខណៈដូចផ្លាស់ទីហ្នឹងបងប្អូនខ្ញុំឆ្ងល់មែនទែនហើយចូលទៅដល់បងប្អូនឃើញហើយសុទ្ធតែខ្មោចស៊ូមប៊ីសុទ្ធសាតែម្ដងកន្លែងហ្នឹងហ្នឹងដូចវាំងដូចស្អីវាទេដោះកហ្មងខប់មែនទែនឥឡូវយើងសុំថតចូលម៉ែកប់សេរីមិនលេងសើចទេកន្លែងហ្នឹងកន្លែងហ្នឹងគឺថាចោះទៅមិនដែររស់អានោះសម្រាប់ខ្ញុំសម្រាប់អ្នកសេខ្ញុំអត់ដឹងអូខេយើងធ្វើម៉េចរកកំភ្លើងឲ្យបានសិនបាទបើថារួមបានទេងាប់តែលើហ្នឹងឯងអត់មានកំភ្លើងទេលោកព្រះអើយអឺអឺអឺសាំហ៎ឈើមែនទេចាប់ហើយចាប់ហើយចាប់ហើយអឺមេវាមកទៀតហើយកំភ្លើងនរណាកំភ្លើងអឺសាំមកដល់ហោះហោះហោះចាប់ហើយអ្នកនរគ្នាឲ្យរកកំភ្លើងបានទេខ្ញុំមែនតែប៉ុណ្្នឹងឯណាច្រើនមែនទែនហ្មងកន្លែងនេះកន្លែងវានៅហ្មងអូចាប់ហើយចាប់ហើយនេះមេវារត់សិនណាអូខេកន្លែងនេះដូចជាអត់ឃើញមានកំភ្លើងចឹងវគ្គមុនខ្ញុំលេងនេះប៉ះកំភ្លើងប៉ះអីអាវគ្គនេះក៏សូនឆឹងហ្មងចប់ហើយអ្នកនរគ្នាអឺចប់និយាយបរោយចេញទៅវិញសោះអាកាសទេអត់កំភ្លើងមួយឆ្នាំវាពួកវាសាហាវសាហាវយ៉ាងហ្នឹងចេញទៅហ្នឹងចេញទៅអត់មានអីសោះទៀតនេះបានហើយអូយដល់កមកអក្រក្រក្រ
នឹងបានហើយបានប៉ុណ្ណេះក៏មិនអាចទប់ទល់នឹងវាបានដែរហើយយើងចាប់បាញ់ទៅបាទបាញ់បាញ់8គីលបាទដាក់គ្រាប់អូខេបាញ់ចាយខ្លាំងមែនអឺតាអើយមកម្លេះប្រូហើយតរងជួយគេអឺឈុំគេឥឡូវយើងយកក្រកកំភ្លើងសិនណាខ្ញុំខ្វល់វាមកមកដល់កមកលេងនិយាយចេញមកនេះថោះនេះហើយកំភ្លើងយើងអត់រះទៀតអូអើយឯងមកមកច្រើនណាស់ប្រូអស់ក្របអីចាប់ហើយចាប់ហើយអើយសាំឆុយម៉ែអីអឺអានេះក៏បាញ់ត្រូវក្បាលវាចាប់ងាប់ឯងយើងធ្វើបាញ់ត្រូវក្បាលវាចាប់និយាយបានអឺដល់កឆើតមែនទេអឺចិត្តអស់ក្របអីហ្នឹងអត់កើតទេកុំលោលេងសាច់វាអត់កើតទេចាប់ហើយទៅមើលក្រកភ្លើងវិញពួកបាញ់មិញអូខេឈាមនិយាយថាវាអត់មានក្រកភ្លើងណាក្របណាវាខំហួនសោះក្រកភ្លើងវាអន់និយាយទៅក្រកភ្លើងវាអត់បាច់អូតូហ្នឹងគេលេងមួយឆ្នាំគេចឹងម៉ែអើយហើយមកមកលោកព្រះអឺងាប់តឡូវហើយចប់ហើយអ្នកទាំងគ្នាដល់ជិះចូលប្រឡោះទៀតបាទអានេះក៏មានកំភ្លើងទៀតគេលោវាទុកកំភ្លើងលក្ខណៈតណៃអីទៅអាតាចង្រៃនោះឈាមមកកណូមិឈ្នះគេនេះមុខនេះអឺអាហើយមកដល់ចុះចូលមកបងចេញទៅវិញឥឡូវយើងគិតថារោក៏ភ្លើងវាហំទៅសិនបាទក៏ភ្លើងយើងក្របតិចមែនតើបាញ់អត់ឈ្នះវាទេក្រោយនេះអាចចេញរួចក៏ភ្លើងអន់មែនតើខ្ញុំមានលេងកើតក៏ភ្លើងមួយចឹងចោះបាទអ្នកនរនេះយើងមានវិសុបាយគឺថាតរោក៏ភ្លើងសេងសិនបាទឬក៏ថាអាចមានក្របចាញ់ហ្នឹងក៏ល្អដែរក្របឲ្យតិចពេកអ៊ីនធឺណិតខ្ញុំរៀន slow ទៀតអូខេឥឡូវយើងឡើងលើនេះស្អាមើលឈាមក៏តាមមួកសុំទំតាវៀនមកតាមចុះចង់កន្លែងនេះវិញចង់វិលមុខឯងក៏មើលកុំលឿនអត់ស្កតបានទេតោះធ្វើអីចេញចាប់ហើយអ្នកនរនេះឥឡូវយើងស្ដាយរកកំភ្លើងតិចសិនអាកាទេលេងចឹងលេងមួយឆ្នះវាតុបមិនរួចទេពួកអាអស់ហ្នឹងខ្លាំងណាស់ចាប់និយាយមកខ្ញុំកំភ្លើងមានណា25ក្រមគាត់ណាវាមកហ្នឹងងាប់អត់ហើយយើងនៅគៀងនឹងគេលុំមានកំភ្លើងអីចឹងមើលអាផ្ទះខាងមុខក៏បានដែរ
អត់កាត់អត់កាត់ផ្អើដេញតាមនឹងងប់ឲ្យរស់ហើយអឺមនុស្សមនុស្សបាញ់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 បោះចូលឲ្យបាញ់ស៊ុំវាឲ្យតបាញ់ហាងប់ហើយទៅជួយសាំហើយបាញ់នឹងអស់ក្រមមកតាមទៀតអើយសាំជួយមកបានខាមើលមកអស់បានលុយប្រខាបាញ់ខំស៊ុំប៊ីណែអឺមកឈ្នះខាណែអីយ៉ាណែអាណែចំសាំមកដល់ហើយអឺយ៉ាណែចាប់ហើយចាប់ហើយចៃមកមកមែនហ៎រត់កើតទេអត់ឈ្នះវាទេអូរត់នឹងងាប់អត់អត់រស់ទេបាទងាប់អត់រស់តែម្ដងចូលមកអានេះតាមតាមវាតាមរោចឹងប្រហើយហ៎តាមតាមរោចឹងប្រហើយម៉េចចាប់ហើយចាប់ហើយអូខេអូខេអឺអត់ងាប់ទៀតអាយវាបាញ់គ្នាវាបញ្ចូលឈាមហ្នឹងចូលអានេះព្រោះអត់មានការងារទេវាព្រោះយកព្រោះយកបាទការងារអីវាឡើយនេះការងារស្អីអញដាក់ឈាមបានទេអឺអត់គេចនឹងងាប់តឡើយអារត់មិនម៉ែអូយើងវិញរត់សោះអាកាសដាក់ឈាមសិនឈាមនឹងអន់ចរិតទៀតអើយសាមហ្មងតាយូណាស់ឈាមនេះតែអត់ដាក់នឹងអីចុះប៉ះមនុស្សបរោះបោះយោហាអឺចប់អត់ហើយសាំមកដល់ហើយចប់ហើយចប់ហើយចប់ហើយអូខេអ្នកនរនេះនឹងវីដេអូមានតែប៉ុណ្្នឹងឯងអ្នកនរនេះដឹងថាចាញ់ទៀតហើយមើលអឺចប់និយាយមកវីដេអូខ្លីទេតាមមើលវីដេអូនេះមានឈ្នះទៀតនេះអឺអឺអើងប់ដល់ហើយអើងប់ទាំងអស់អូខេវីដេអូមានតែប៉ុណ្្នឹងអរគុណសម្រាប់ការតាមដាននៅវីដេអូនេះសូមអរគុណសូមគោរពនិងជម្រាបលា